សូមស្ដីប្រិយមិត្តជាទីរាប់អានពីសហរដ្ឋអាមេរិកខ្ញុំនាងនារីនៃទូរទស្សន៍ប្រេនកោនិងវិទ្យុសម្លេងកម្ពុជាក្រោមVOKK សូមស្វាគមន៍លោកអ្នកនាងដែលទស្សនាកម្មវិធីផ្សាយអរុនសុស្ដីកម្ពុជាក្រោមសម្រាប់ព្រឹកថ្ងៃអាទិត្យ 9រោចខែកដិកឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2566ត្រូវនៅថ្ងៃទី21ខែវិច្ឆិការគ្រិស្តសករាជ 2020 សមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្រៅប្រទេសជំរុញឲ្យពលរដ្ឋនៅក្នុងស្រុកចេះប្រើសិទ្ធិរបស់ខ្លួនពលរដ្ឋខ្មែរក្រោមនៅដែនដីស្រុកកំណើតរងគ្រោះកាន់តែធ្ងន់ធ្ងរខណៈជំងឺកូវីដ-19ផ្ទុះខ្លាំងជាថ្មីបទពិចារណកថាក្រោមចំណងជើងថាតម្លៃនៃច្បាប់អន្តរជាតិចំពោះខ្មែរក្រោមបទសម្ភាសន៍តន្ត្រីករខ្មែរក្រោមមួយរូបនៅប្រទេសកម្ពុជា ដែលកាន់ឧបករណ៍គីតាសូដំបងគេបង្អស់ចាស់លោកដាប់តតនេះសូមលោកអ្នកនាងទស្សនាកម្មវិធីផ្សាយទាំងនេះពឹសស្ដាសួស្ដីលោកអ្នកនាងជាទីមេត្រីថ្នាក់ដឹកនាំសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមបានលើកឡើងថាពលរដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោមត្រូវតែចេះប្រើនៅសិទ្ធិរបស់ខ្លួនព្រោះថាពិភពលោកសព្វថ្ងៃនេះមានច្បាប់គ្រប់គ្រាន់ដើម្បីការពារនៅសិទ្ធិជាមូលដ្ឋានរបស់មនុស្សជាតិទាំងអស់ នៅក្នុងពិភពលោកចាប់ពីប្រទេសថៃលោកលីឈួនរាយការណ៍ព័ត៌មាននេះពឹសស្ដាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋញូសូវែលប្រទេសអូស្ត្រាលីលោកលីថាញ់តឹងលើកឡើងថាសូមឲ្យពលរដ្ឋខ្មែរក្រមនៅក្នុងស្រុកកុំបន្តភ័យខ្លាចការធ្វើទុកបុកម្នេញពីរបបកុម្មុយនីស្តវៀតណាមតទៅទៀត ព្រោះពេលនេះខ្មែរក្រមមានច្បាប់សិទ្ធិមនុស្សច្បាប់សិទ្ធិជនជាតិដើមជាដើមជួយការពារហើយតែច្បាប់ទាំងនេះមិនមែនបានមកដោយងាយងាយនោះទេគឺបានមកដោយការខិតខំប្រឹងប្រែងរបស់ខ្មែរក្រមទាំងអស់គ្នាទាំងនៅក្នុងស្រុកនិងអ្នកនៅក្រៅស្រុកសូមឲ្យបងប្អូនយើងពិចារណាឡើងវិញថាច្បាប់នេះមិនអាចយកខ្មែរក្រមទៅដាក់គុកឬក៏សម្លាប់ចោលងាយៗទេ នេះជាតួនាទីរបស់ប្រជាពលរដ្ឋខ្មែរក្រមដែលចាកចេញពីប្រទេសមកហើយខំប្រឹងតស៊ូជាង20-30ឆ្នាំហ្នឹងដើម្បីប្តូរយកអាសិទ្ធិសេរីភាពរបស់ខ្មែរក្រមហ្នឹងជាច្បាប់នៃជនជាតិដើមនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិណាយកទៅទីណាយកទៅផ្សព្វផ្សាយខ្មែរឲ្យខ្មែរក្រមហ្នឹងរៀនសូត្រឲ្យបានចេះដឹងដើម្បីតស៊ូដោយសន្តិវិធី ប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមវ័យក្មេងតែការងារចាស់វស្សានៅរដ្ឋញូសូវែលលើកឡើងបន្តទៀតថាខ្មែរក្រមទាំងអស់គ្នាត្រូវប្រកាន់ខ្ជាប់នូវការអត់ធ្មត់ហើយតស៊ូមតិដោយសន្តិវិធីនិងអហិង្សាស្របទៅតាមច្បាប់សិទ្ធិមនុស្សនិងច្បាប់សិទ្ធិជនជាតិដើមទើបអាជ្ញាធរវៀតណាមមិនអាចធ្វើទុកបុកម្នេញខ្មែរក្រមបាន យួនតើច្រកឲ្យបងប្អូនឲ្យតែខ្មែរក្រមនឹងយួនដឹងពីច្បាប់អន្តរជាតិជាច្បាប់ជនជាតិដើមច្បាប់សិទ្ធិមនុស្សសិទ្ធិសេរីភាពទាំងឡាយដែលអន្តរជាតិចែងជីងយើងកុំយួរអ្វីក្រៅដោយឧទាហរណ៍ថាបើបងប្អូនធ្វើដោយលោកពូថៃក្រិននឹងថ្ងៃក្រោយសូមបងប្អូនមិនបាច់ធ្វើទៀតទេនាំឲ្យយួននឹងមានឱកាសចោទយើងយួរតែច្បាប់នឹងត្រូវអានទៅសូត្របើមានបញ្ហាកើតឡើងគឺអង្គការសហជីវិតតំណាងទទួលខុសត្រូវមិនមានខ្មែរក្រមជាអ
chết ca bia cái tờ sông tên đó ní chết khai là lúc rồi thiên xa khá xa bọn khai Campuchia gồm nâu Australia mình to tiết thả chấp bắp nền nê rô bó ông ca xa hạ bởi chí chết mình chấp bắp sạch mình lúc đấy chấp bắp sạch chân chết đàm cái đấy ách nhá thao Việt Nam mình ca tập bạc cách sắp sai ở bàn tờ lùm tờ liếy đập bây ôi bó rốt nâu nông sốc dù đằng tế ách nhá thao Việt Nam mình prùm sắp sai ôi bó rốt đằng lời lúc bó rốt khám ai cớm sắp sai bè chỉ thư tục bọc mà nính bó rốt khám ai cớm tù vinh lột lý thành tăng sẵn cốt thôn thôn thà nó cứ chia âm bơ lửa mực chế bắp chùm bố ông ca xa hạ bởi chi chết thông nặng
để ông ca xã hội chi tiết mình ai ọt ôn ôi Việt Nam bản lời. Chắc bạp nâng chinh chinh máu ông ca xã chi tiết tùm râu ôi dùn thơ à. Hãy dùn nâng thơ tiết sao thì mến ọt lưới à. Ông ca xã chi tiết nâng chùm nuôi mà chả nám rộp rôi bọn liên đồ la à. Dù tao ôi dùn nâng đàm bây ôi dùn bật đọc bật đàl ôi dùn sắp sai. Bạn nói dùn mình tẩm tại xì lưới bọn ôn hơi. Dùn thêm tiền dùa cho bác nâng tổ lẹ cổ một cút dùn tiệt. Ôi dương tổ khoai à. Bởi dương mình khoai hay dùn mình nghe trình ôi dương tì. Ôi tổ tổ tam chắc bác ôn trả chiếc ní á. Thôi phải giỏi rồi bỏ dương bán mô hả cút không phê chạp chạp nâng. Nhông chọn bán thay. Xích để ruộng nâu không sọc ná. Miên thôi phải giỏi vậy để dùn bán dương của bán đây. À nâng bằng xích xa mạc ní á. Cả lực lãng bẹp ní cơ bố tê nâu ai Campuchia cơ rộng. Rồi bóp cùng mình đi Việt Nam cùng phung tê bình chinh sẽ cầm một phiếp cùng riêng cùng hãng. Cả to su mà tế đời sân tị vị trí nâng ở hàng xa rồi bóp bố rốt. Khmai cơ rộng nâu không sọc. Cho lời tốt nâng cả lực lãng tăng ní sẽ cầm một chân to su mà tế khmai cơ rộng. Rồi xuất xoay mình nét. Nâu khách bạch trọc. ពេលគឺលោកតវងជឿងប្រាប់ពុទ្ធសុសំលេងកម្ពុជាក្រមនឹងសារព័ត៌មានប្រេនគរថារដ្ឋថ្ងៃនេះពលរដ្ឋខ្មែរក្រមកាន់តែច្រើនឡើងហើយដែលចង់ដឹងចង់យល់អំពីច្បាប់ចិនជាដើមដើម្បីទុកការពារខ្លួនកុំឲ្យអាជ្ញាធរវៀតណាមចេះតែធ្វើបាបតាមអំពើចិត្តបានតទៅទៀត có trong đứng chứ đối với các trong sau chỉ là sapo nâng miền cực lực sông khan giang ná bạn bè chia ra tháp bảo Việt Nam khai cho mấy bạn để được chạm sapo chạm yên rồi bây giờ ông cá sang áp chế chết nó cái chính đi cả chính sông nuo ra tháp bảo Việt Nam chơi chứ nghe cất khơi nó cất trong đứng trong giọt đấy đối với các tèn tèn mò thạc thò mòn cái mũi chờ đó nè bạn nâng này cất trong bàn chờ đòn protein pen cá sa hạp còn khăm ai cầm của chiếc crom để học cắt thạc cá cá ép cứ lục trăng mặn rấn thả សព្វថ្ងៃនេះខ្មែរក្រមក្រៅពីមានច្បាប់អង្គការសហប្រជាជាតិជាច្រើនដូចជាច្បាប់សិទ្ធិមនុស្សច្បាប់ជនជាតិដើមជាដើមជួយការពារការតស៊ូមតិដោយសន្តិវិធីនិងអហិង្សារបស់ខ្មែរក្រមហើយខ្មែរក្រមក៏នៅមានប្រទេសក្នុងសហគមន៍អន្តរជាតិជាច្រើនស្គាល់និងអាណិតស្រឡាញ់ខ្មែរក្រមដែលជាពិសេសគឺសហរដ្ឋអាមេរិកជាដើម លោកប្រធានផែនការបន្តទៀតថាដូចជានៅពេលថ្មីថ្មីនេះមុននឹងក៏ហៅប្រទេសវៀតណាមពិភាក្សាជុំវិញបញ្ហាសិទ្ធិមនុស្សជាប្រចាំនៅក្នុងប្រទេសវៀតណាមកាលពីថ្ងៃទី9ខែវិច្ឆិកានោះក្រសួងការបរទេសអាមេរិកក៏បានកោះហៅសហព័ន្ធខ្មែរកម្ពុជាក្រមឲ្យចូលរាយការណ៍បន្ថែមនៅការរំលោភសិទ្ធិមនុស្សរបស់អាជ្ញាធរវៀតណាមមកលើបរិបទខ្មែរក្រមផងដែរ ไอ้ซ้ำชื่อท่านเจ้าท่านกันนาเบอร์สูงกับบอร์เตสารัฐอเมริกาเลือกเลื่อนเหลืองขมายคำเชื่อกองเหลืองไอ้ก็ได้ไอ้แต่เต็มเหลืองขมายคำเชื่อกองปั้นในทางที่ยวนจัดตุกตักตุกอัดไปคำเชื่อกองเพื่อไอ้รัฐอำนาจยวนนั่นแหละบ่จังเพื่อไอ้มาเลือกขมายกองนั่นก็เอาคิดเวงกันใช่เลยมันเหม็นจังเธอเลยปั้นในทางขมายกองเมียนห้ามไหนนั่นกิจจังคลอมเมอร์ไอ้กิจจังคลอมเมอร์แต่ยวนนั่นแต่กิจจังคลอมเมอร์ห้ามไอ้จังคลอมเมอร์นั่น ក៏មានការប្រយ័ត្នប្រយែងទីតាខ្ញុំបាទលីឈូនវត្តសុសំលេងកម្ពុជាក្រមនិងសារព័ត៌មានប្រេនគរយៈពេលជិត1ឆ្នាំទៅហើយដែលជំងឺកូវីដ19បានរាតត្បាតនៅដែនដីកម្ពុជាក្រោមធ្វើឲ្យពលរដ្ឋខ្មែរក្រោមនិងវៀតណាមមួយចំនួនបានឆ្លងនិងស្លាប់ជាបន្តបន្ទាប់ក្រៅពីនេះរោងចក្រសហគ្រាសមួយចំនួនធំបានបិទទ្វារដំណើរការធ្វើឲ្យពលរដ្ឋខ្មែរក្រោមមិនមានការងារធ្វើដើម្បីរកប្រាក់ចិញ្ចឹមជីវិត ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺនេះរដ្ឋាភិបាលវៀតណាមបានចេញវិធានការបិទគប់ហើយបានផ្តល់ប្រាក់ឧបត្ថម្ភដើម្បីដោះស្រាយបញ្ហាជីវភាពដល់ប្រជាពលរដ្ឋថ្មីៗនេះជំងឺកូវីដ-19បានផ្ទុះឡើងសារជាថ្មីនៅដែនដីកម្ពុជាក្រោមហើយអាជ្ញាធរក៏បានចាត់វិធានការរឹតបន្តឹងជាថ្មីតែពលរដ្ឋខ្មែរក្រោមមួយចំនួនអះអាងថាអាជ្ញាធរវៀតណាមអនុវត្តវិធានការនេះមានភាពលំអៀងដោយគៀបសង្កត់ តែទៅលើបរតខ្មែរក្រោមដូចជាការបិទគប់ទាំងដែលដឹងថាភូមិដែលបរតខ្មែរក្រោមរស់នៅមិនមានជំងឺកូវីដ-19ខណៈដែលភូមិរបស់វៀតណាមរស់នៅបើកដំណើរការធម្មតានិងករណីបិទគប់ឲ្យមិនផ្ដល់ជំនួយឧបត្ថម្ភដល់បរតខ្មែរក្រោមខណៈបរតវៀតណាមទទួលបានជាដើមចាលោកកឹមសាវតារាយការណ៍ព័ត៌មាននេះបន្ថែមពីរាជធានីភ្នំពេញប្រទេសកម្ពុជា
tam ra bài cá cả thuê bài cho bọn đọc hiếp chủng ngư COVID-19 rồi chăm thái. Nơi tam bọn đà bà tế cho Campuchia kết tâm khai đi một phê bà mối khai vì chúng ta chăm phí bọn một phê mối bán ở đằng thà. Bà tế thái mình hãy chọn COVID-19 chủng luôn bà mối bọn bà rồi hà sắp bà mối nhé. Bà tế Việt Nam mình chủng luôn mùi mớn bây bọn mùi rồi bà mối nhé. Bà tế Campuchia mình chủng luôn một phê bà mối nhé. Bà tế Lào mình chủng luôn mùi bọn bà rồi đọc nè. Chủng luôn đi bằng hành thà. អ្នកឆ្លងជំងឺកូវីដ-19ប្រចាំថ្ងៃនៅប្រទេសវៀតណាមបានកើនឡើងច្រើនជាងគេដែលចំនួននេះបានកើនឡើងក្នុងប្រទេសវៀតណាមជាថ្មីក្នុងរយៈពេលចុងក្រោយដោយតម្រូវឲ្យវៀតណាមរឹតបន្តឹងវិធានការដើម្បីទប់ស្កាត់ស្របពេលដែលអាជ្ញាធរវៀតណាមបានដាក់វិធានការបន្តឹងដើម្បីទប់ស្កាត់ពលរដ្ឋខ្មែរក្រោមមួយចំនួនបានអះអាងថាអាជ្ញាធរហាក់អនុវត្តមិនស្មើភាពគ្នារវាងពលរដ្ឋខ្មែរក្រោមនិងវៀតណាមលោកតៅហ្វាងជឿង រស់នៅក្នុងខេត្តព្រះសំពេងបានឲ្យវិទ្យុសម្លេងកម្ពុជាក្រោមដឹងនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នេះថានៅក្នុងខេត្តព្រះសំពេងក្នុងនិគមស្កូវឬហៅថាស្រុកត្រាគូគឺមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន1ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺគ្រួសារផ្ទះណាដែលអាជ្ញាធរសង្ស័យថាមានសមាជិកកើតកូវីដ-19អាជ្ញាធរនឹងបិទគប់បើទោះជារកឃើញថាគ្មានអ្នកកើតក្តីលោកបន្តថា អញ្ញាធម៌វៀតណាមបានបង្ខំឲ្យបុរដ្ឋខ្មែរដែលខ្លួនសង្ស័យថាមានជំងឺកូវីដ-19ឲ្យធ្វើចិត្តតិល័យសាក់តែម្ដងគឺមិនបានពិនិត្យឲ្យឃើញច្បាស់នោះទេគឺថាអ្វីដែលរដ្ឋាភិបាលគេសង្ស័យហ្នឹងគេសង្ស័យហ្នឹងគឺថាទោះបីយើងក៏មានក៏ដោយប៉ុន្តែយើងមានក្រុងការសង្ស័យហ្នឹងគឺថាគេបើកទប់គេមិនឲ្យសេរីភាពទេគេមិនឲ្យយើងមិនមែនយើងវិជ្ជាទេយើងក៏មានមិនមែនប៉ុន្តែគេគេនៅតែបើកទប់យើងគេឲ្យតែយើ
ោយពី COVID-19 បានផ្ទុះឡើងខ្លាំងម្ដងទៀតអាជ្ញាធរបានបិទគប់ឃុំដែលលោករស់នៅដោយសន្យាថានឹងផ្ដល់ប្រាក់ឧបត្ថម្ភចំនួន 80,000 ដងក្នុងមួយថ្ងៃតែរហូតមកដល់រយៈពេល14ថ្ងៃហើយមិនទាន់ទទួលបានប្រាក់អ្វីនោះទេគ្មានអោយទេគឺគាត់ខ្ញុំចាំពីយូរហើយមកឥឡូវហូចទៅលុយអីហ្នឹងគឺកហកតែគេថាម្ដងហើយម្ដងទៀតបើគេអោយគ្នាគេទេហ្នឹងគេក៏ដូចគាត់ខ្ញុំនៅម្ដងភូមិខ្មែរយើងទៅតែហ្នឹងនៅនេះគឺគ្មានទេគ្មានអោយគ្នាណីចាំបាត់ចាំបាត់លោកបន្តថាក្រៅពីមិនផ្ដល់ប្រាក់ឧបត្ថម្ភហើយនោះអាជ្ញាធរវៀតណាមបានគម្រាមលោកមិនអោយផ្សាយព័ត៌មានអំពីខ្មែរក្រោមនោះទេហើយបើផ្សាយគឺនឹងត្រូវចាប់ខ្លួនអនុប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមគឺលោកចៅសេរីបានមានប្រសាសន៍ថាក្រៅពីរោងចក្រសហគ្រាសដែលពលរដ្ឋខ្មែរក្រោមធ្វើការបានបិទហើយនោះពលរដ្ឋខ្មែរក្រោមដែលជាកម្មករបានវិលត្រឡប់មកភូមិកំណើតលោកបន្តថានៅពេលដែលអាជ្ញាធរវៀតណាមសង្ស័យថាពលរដ្ឋខ្មែរក្រោមណាមាន COVID-19 នោះអាជ្ញាធរនឹងហៅពួកគេទៅឃុំហើយឲ្យពលរដ្ឋខ្មែរក្រោមទាំងនោះបង់លុយទៀតផងករណីនេះលោកថាប្រសិនបើអាជ្ញាធរវៀតណាមមិនបានជួយអ្វីដល់ពលរដ្ឋខ្មែរក្រោមដែលកំពុងបាត់ខ្ទប់នោះទេសូមកុំធ្វើបាបខ្មែរក្រោមបន្ថែមយើងឃើញថារឿងរដ្ឋាភិបាលយួនធ្វើដាក់ខ្មែរក្រោមយើងនោះមិនយកទៅធ្វើទេពីព្រោះមិនជួយទេកុំនិយាយថារដូវកូវីដនឹងកម្មករយើងកំពុងរងទុក្ខត្រឡប់មកភូមិសុខវិញគ្មានលុយហើយពីធ្វើមុខរឿងវិតាវិន័យលុយមួយថ្ងៃទៅស្បង់ប្រមាណពេលយកទៅគេដាក់ដូចឡើងក្នុងឡើងអាយុរហៅកាត់លីនឹងនៅក្នុងឡើងសាលារៀនឬមួយក្នុងកន្លែងណាមួយអញ្ចឹងគេទៅយកលុយយើងដដែលអញ្ចឹងអារឿងនោះតាមថារដ្ឋាភិបាលយួនត្រូវឈប់ធ្វើកាត់អារឿងទាំងអស់ហ្នឹងប៉ុន្តែឃើញថារដ្ឋាភិបាលយួនតំបន់ខ្លះនៅទៅធ្វើយ៉ាងនេះក្តីសម្រាប់ទីក្រុងព្រៃនគរគឺជំងឺ COVID-19 បានធូរស្បើយច្រើនក្នុងនោះប្រជាពលរដ្ឋអាចប្រកបរបរបានធម្មតាជាមួយនឹងវិធានការការពារតែប៉ុណ្ណោះតទៅនេះសូមលោកអ្នកនាងទស្សនាបတ်វិចារណកថាមួយក្រោមចំណងជើងថាតម្លៃនៃច្បាប់អន្តរជាតិចំពោះពលរដ្ឋខ្មែរក្រោមលោកថាច់វឿងបានសរសេរនៅអត្ថបទនេះឆ្លុះបញ្ចាំងពីទស្សនៈរបស់គាត់ដូចតទៅនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2007មហាសន្និបាតនៃអង្គការសហប្រជាជាតិបានសម្រេចចេញសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិជនជាតិដើមដែលហៅកាត់ថា UNTRIP ចំនួន46មាត្រាដែលមាន143ប្រទេសគាំទ្រក្នុងនោះក៏មានប្រទេសវៀតណាមផងដែរជាសញ្ញានៃសេចក្តីសង្ឃឹមនៃខ្មែរក្រមដែលកំពុងតែត្រូវការជាចាំបាច់ក្នុងដំណើរតស៊ូរបស់ខ្លួនក្នុងឋានៈជាជនជាតិដើមក្នុងការទាមទារសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងក្នុងអនាគតដ៏ខ្លីខាងមុខនេះ
រដ្ឋាភិបាលវៀតណាមបានចុះហត្ថលេខាទទួលស្គាល់សេចក្ដីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមនេះហើយបានសន្យាថាយកទៅអនុវត្តក្នុងប្រទេសរបស់ខ្លួនប៉ុន្តែសេចក្ដីប្រកាសនេះចូលជាធរមានចំនួន 54 ជនជាតិដើមរបស់ខ្លួននៅតែព្យាយាមបិទបាំងមិនអនុញ្ញាតឲ្យជនជាតិដើមទាំង 59 ជនជាតិនៅក្នុងប្រទេសវៀតណាមទាំងមូលបានដឹងបានយល់សេចក្តីប្រកាសស្ដីពីសិទ្ធិជនជាតិដើមនេះឡើយជាពិសេសនៅតែបន្តបដិសេធមិនទទួលស្គាល់ខ្មែរក្រមជាជនជាតិដើមជាម្ចាស់ទឹកដីកម្ពុជាក្រោម នៅថ្ងៃទី13ខែមេសាឆ្នាំ2026អាជ្ញាធរវៀតណាមមានកម្លាំងនគរបាលរាប់រយនាក់នៃខេត្តដូនៃបានធ្វើទុកបុកម្នេញយុវជនខ្មែរក្រមលោកយឿងខែដោយក្រុមតែយុវជនរូបនេះបានថតចម្លងសៀវភៅសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមចែកជូនខ្មែរក្រមដើម្បីបានសិក្សាឆ្វេងយល់អំពីសិទ្ធិរបស់ខ្លួនអាជ្ញាធរវៀតណាមក្រំតែធ្វើសកម្មភាពសម្លុតបំបាក់ស្មារតីប៉ុន្តែមិនហ៊ានប៉ះពាល់ដល់យុវជនយឿងខែព្រោះអាជ្ញាធរវៀតណាមដឹងច្បាស់ថាករណីនេះពាក់ព័ន្ធនឹងអង្គការសហប្រជាជាតិជំនវិញករណីយុវជនយឿងខែ សហព័ន្ធខ្មែរកម្ពុជាក្រមបានធ្វើអន្តរាគមន៍និងរាយការណ៍ជូនអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិបានមើលឃើញការរំលោភសិទ្ធិមនុស្សនេះយ៉ាងធ្ងន់ធ្ងរពីសំណាក់អាជ្ញាធរខេត្តដូនៃមកលើយុវជនខ្មែរក្រមនៅថ្ងៃទី 22ខែមិថុនាឆ្នាំ 2021អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិចំនួន 4 ស្ថាប័នគឺស្ថាប័នទី 1 លោកភីណាន់ឌីវ៉ាន់ណេអ្នករាយការណ៍ពិសេសអំពីបញ្ហាជនជាតិភាគតិចស្ថាប័នទី 2 អ្នកស្រីអៃរ៉េខាន់អ្នករាយការណ៍ពិសេសអំពីការលើកកម្ពស់និងអ្នកការពារសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិ នឹងផ្ដល់យោបល់ស្ថាប័នទី 3 អ្នកស្រីមេរីឡលអ្នករាយការណ៍អំពីស្ថានភាពអ្នកការពារសិទ្ធិមនុស្សស្ថាប័នទី 4 លោកហូសេ Francisco Calitise អ្នករាយការណ៍ពិសេសអំពីសិទ្ធិជនជាតិដើមបានរួមគ្នាធ្វើរបាយការណ៍និងលើកជាសំណួរទៅរដ្ឋាភិបាលវៀតណាមសូមឲ្យឆ្លើយបំភ្លឺបញ្ហារំលោភសិទ្ធិមនុស្ស លើយុវជនខ្មែរក្រមយើងខែរដ្ឋាភិបាលវៀតណាមត្រូវតែឆ្លើយបំភ្លឺមិនអាចគេចវេះបានឡើយព្រោះករណីយុវជនយើងខែគឺជាករណីដែលជាប់ពាក់ព័ន្ធនឹងសិភៅសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិជនជាតិដើមរបស់អង្គការសហប្រជាជាតិហើយក៏ជាលើកទី 1 ក្នុងប្រវត្តិសាស្ត្រដែលវៀតណាមឆ្លើយតបនឹងអង្គការសហប្រជាជាតិ អំពីបញ្ហាខ្មែរកម្ពុជាក្រមទោះបីជារដ្ឋាភិបាលវៀតណាមខំព្យាយាមឆ្លើយបំភ្លឺដោយទម្លាក់កំហុសលើយុវជនយើងខែយ៉ាងណាក៏ដោយក៏អង្គការសហប្រជាជាតិមានភ័ស្តុតាងច្បាស់លាស់ដោយមិនអាចប្រកែកបានមិនដូចជាករណីលោកថៃគ្រីនទេលើកទី 1 អាជ្ញាធរវៀតណាមស្រុកថ្កូវខេត្តព្រះត្រពាំងក៏ហៅលោកថៃគ្រីនទៅសួរចម្លើយ ពាក់ព័ន្ធទៅនឹងលោកថៃគ្រីនពាក់អាវយឺតដែលមានរូបសញ្ញា SDG គោលការណ៍អភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិ Sustainable Development Goal of the United Nations ក្រំតែសួយចម្លើយនិងគម្រាមកំហែងបន្តិចបន្តួចរួចហើយក៏ដោះលែងមកវិញដោយមិនហ៊ានប៉ះពាល់ឡើយលើកទី 2 អាជ្ញាធរវៀតណាមចង់សងសឹកលោកថៃគ្រីនប្រឌិតរឿងមូលបង្កាច់ដោយក្រំតែចែកក្រុមលេខគ្រូតុកតាបៃសាចហោជីមិញចាប់លោកថៃគ្រីនដាក់ពន្ធនាគារកាលពីថ្ងៃទី 14 ខែតុលាពីបទ
kênh chùm nành lơ sức sử dụng phép nâng lật thị bởi chia tập bật tay bóng biên lơ phát bởi gió của bó rốt nâng sức sử dụng phép sử dụng bác nơi ông ca chặt tăng nâng ai kịch chấn nâng ca bóng hóa rút phép mê đất nóm lô bật thiên Hồ Chí Minh khá nông chết tận ná bóng coi miên phòl bạc bóng đòi kịch tỷ vua nâng sẽ đầy thay nổ nì dê bóng cách bóng khôi bà mát kịch gia nụ phiếp rô bóc à tay tắc mê đất nông Việt Nam lô bật thiên Hồ Chí Minh đài miên chanh khá nông miệt tra bây rơi sầm sập mùi nây krom bà mật tòn hơi bà bón tu được tố khá nông bà tây Việt Nam bàn sắp sai dạng bà bình ក្នុងករណីនេះសហព័ន្ធខ្មែរកម្ពុជាក្រោមមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីការចាប់ខ្លួនសកម្មជនខ្មែរក្រោមជាបន្តបន្តសហព័ន្ធខ្មែរកម្ពុជាក្រោមបានតាមដានស្ថានភាពគ្រប់ជ្រុងជ្រោយពិនិត្យពិច័យមានភស្តុតាងជាវីដេអូរួចហើយរាយការណ៍ជូនអង្គការសហប្រជាជាតិ នឹងអង្គការអន្តរជាតិនានាមានអង្គការUNPO ជាដើមតាមទស្សនៈរបស់ខ្ញុំខ្ញុំយល់ឃើញថាដើម្បីឆ្លើយតបទៅនឹងរដ្ឋាភិបាលវៀតណាមដែលតែងតែបំពៀបំពៀនច្បាប់រំលោភសិទ្ធិមនុស្សមកលើខ្មែរក្រមគ្រប់ពេលវេលាខ្មែរក្រមគ្រប់គ្រប់រូបត្រូវសិក្សារៀនសូត្រជឿយល់ ឲ្យបានច្បាស់លាស់អំពីសន្ធិសញ្ញាកតិកាសញ្ញាសេចក្តីប្រកាសស្តីពីសិទ្ធិជនជាតិដើមនិងច្បាប់នានាដែលវៀតណាមបានចុះហត្ថលេខាទទួលស្គាល់ជាមួយអង្គការសហប្រជាជាតិរួមមានអនុសញ្ញាប្រឆាំងការធ្វើទរណកម្មនិងការប្រព្រឹត្តមកលើខ្លួនឬតន្តកម្មឯទៀតដែលខូខូអមនុស្សធម៌ឬបន្ថុកបន្ទាប ពិធីសាបន្ថែមនៃអនុសញ្ញាប្រឆាំងការធ្វើទរណកម្មនិងប្រព្រឹត្តមុខលើខ្លួនឬតន្តកម្មឯទៀតដែលខូខូអមនុស្សធម៌ឬបន្ថោកបន្ទាបបង្ការទរណកម្មនិងការធ្វើបាបកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិបរិសុទ្ធនិងសិទ្ធិនយោបាយ អនុសញ្ញាស្តីពីការបំបត្តិការរើសអើងប្រឆាំងនឹងស្ត្រីអនុសញ្ញាអន្តរជាតិស្តីពីការបំបត្តិរាល់ទម្រង់នៃការរើសអើងពូជសាសន៍កតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌អនុសញ្ញាស្តីពីសិទ្ធិកុមារពិធីសារសម្រេចចិត្តនៃអនុសញ្ញាស្តីពីសិទ្ធិកុមារស្តីពីការចូលរួមរបស់កុមារ ក្នុងចំឡោះប្រដាប់អាវុធពិធីសារសម្រេចចិត្តនៃអនុសញ្ញាស្តីពីសិទ្ធិកុមារស្តីពីការលុកពេស្យាចាកុមារនិងរូបភាពអាភិសកុមារអនុសញ្ញាស្តីពីសិទ្ធិជនពិការសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើម ធម្មនុញ្ញរបស់អង្គការសហប្រជាជាតិរដ្ឋធម្មនុញ្ញនៃប្រទេសវៀតណាមតរបបកុម្មុយនីសវៀតណាមបានសន្យាភ្ជាប់នូវកាតព្វកិច្ចតាមផ្លូវច្បាប់ក្នុងការអនុវត្តសិទ្ធិទាំងឡាយដែលមានចែងក្នុងសន្ធិសញ្ញាកតិកាសញ្ញាដូចដែលបានរៀបរាប់មកខាងលើដើម្បីជាប្រយោជន៍ដល់ពលរដ្ឋគ្រប់រូបនៅក្នុងប្រទេសវៀតណាម នឹងជនជាតិដើមខ្មែរក្រមនៅដែនដីកម្ពុជាក្រមដែលរបបវៀតណាមកំពុងធ្វើអាណានិគមសព្វថ្ងៃវីរៈពុពៈវីរៈសមណៈនិងពុពៈវីរៈបុរសខ្មែរក្រមជាច្រើនចំណាំណាស់មកហើយតស៊ូដោយគ្មានបង្អែកដោយមិនយល់ពីច្បាប់អន្តរជាតិត្រូវរដ្ឋាភិបាលវៀតណាមធ្វើទុកបុកម្នេញគ្រប់រូបភាព ប្រដិតរឿងកាប់សម្លាប់ចាប់ចងដាក់ពន្ធនាគារតាមតែអំពើចិត្តអន្តរជាតិមិនខ្វល់ខ្វាយឡើយព្រោះអន្តរជាតិយល់ថាជារឿងផ្ទៃក្នុងរបស់រដ្ឋាភិបាលវៀតណាមសម័យនេះគឺជាសម័យភាវូបនីយកម្មគ្មានអ្វីដែលអាចលាក់បាំងបានទៀតឡើយខ្មែរក្រមក្នុងសតវត្សទី21នេះតស៊ូដោយមានច្បាប់អន្តរជាតិជាបង្អែក
ខ្មែរក្រមគ្រប់គ្រប់រូបជាពិសេសសកម្មជនខ្មែរក្រមមុននឹងធ្វើសកម្មភាពអ្វីមួយត្រូវសិក្សាឲ្យបានច្បាស់លាស់អំពីច្បាប់អន្តរជាតិនិងរដ្ឋធម្មនុញ្ញនៃប្រទេសវៀតណាមជាពិសេសក្នុងបណ្ដាញសង្គមFacebookកុំឲ្យធ្លាក់ធ្លោយដោយជាលោកថៃគ្រីនព្រោះអាជ្ញាធរវៀតណាមតាមខ្លមមើលគ្រប់ជំហានប្រដិតរឿងផ្សេងៗដោយអយុត្តិធម៌ ចាប់ចងដាក់ពន្ធនាគារគ្រប់ពេលវេលាសន្ធិសញ្ញាកតិកាសញ្ញាសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិដែលបានជម្រាបជូនមកខាងលើដែលរដ្ឋាភិបាលវៀតណាមបានទទួលស្គាល់ហើយគឺមានតម្លៃដោយឥតគិតថ្លៃបានសម្រាប់ខ្មែរក្រមលើកយកមកធ្វើការតស៊ូគ្រប់ពេលវេលាគ្រប់ដំណាក់កាលខ្មែរក្រមអនុវត្តតាម ដើម្បីតតាំងនឹងអាជ្ញាធរវៀតណាមដែលមានបំណងបំផ្លិចបំផ្លាញខ្មែរក្រមអាជ្ញាធរវៀតណាមមិនហ៊ានប៉ះពាល់ឡើយព្រោះអាចខាតបង់សេដ្ឋកិច្ចដ៏ធំក្នុងប្រទេសវៀតណាមទាំងមូល ប្រសិនបើលោកអ្នកនាងតាមដានវិស័យសិល្បៈជាពិសេសគឺវិស័យចម្រៀងក្នុងទសវត្ស 60 លោកថាច់សូលីគឺជាតន្ត្រីករមួយរូបដែលមានដើមកំណើតមកពីដែនដីកម្ពុជាក្រោមហើយបច្ចុប្បន្នលោកកំពុងតែរស់នៅក្នុងខេត្តកំពង់ឆ្នាំងប្រទេសកម្ពុជាតើក្នុងនាមជាតន្ត្រីករនិងតន្ត្រីករមានដើមកំណើតនៅដែនដីកម្ពុជាក្រោមរូបនោះមានទស្សនៈយ៉ាងណាចំពោះវិស័យសិល្បៈនៅដែនដីកំណើតរបស់លោកតើអ្វីដែលជាការមើលឃើញរបស់លោកសម្រាប់វិស័យសិល្បៈទាំងនៅកម្ពុជានិងនៅកម្ពុជាក្រោមចាសសូមលោកអ្នកនាងទស្សនានៅកិច្ចសម្ភាសរវាងលោក
ជំនាញសួរលោកថៃសូលីបាទបាទជំនាញសួរលោកថៃសូលីរសាតលោកថៃសូលីគឺជាអ្នកចម្រៀងអ្នកបំរើក្នុងវិស័យសិល្បៈដែលមានដើមកំណើតនៅក្នុងដែនដីកម្ពុជាក្រោមផងដែរគឺនៅស្រុកកំពង់សៀមបាទខេត្តព្រែកឫស្សីឬក៏កុងធើរដែលវៀតណាមប្រដូវក្រោយហ្នឹងបាទលោកមើលឃើញយ៉ាងម៉េចដែរពីចាប់ពីចំនួនលោកចាប់ដើមប្រលូកក្នុងវិស័យសិល្បៈហើយការមើលឃើញរបស់អ៊ំនៅកម្ពុជាក្រោមនិងកម្ពុជាថាវិស័យសិល្បៈខ្មែរតាំងពីពេលនោះ
miền sọc mai dương thế khi nhom lên lên đã bị chú tiết năm cho năm mà còn buồn học sắp đi khi nhom cho sắp đi cả mà còn buồn buồn rồi hà bẩm phật thì cả để tiết premier cũng lên bóng té nè khi nhom riêng đó thân ạ thì bấy nhom bảo diploma thề thì phục nhom ao từ riêng tiết hiện từ đó premier nó bảo có cho học đi vừa phục lại cơ phê nhom có chấp một bộ nó tới hay nhom cất tha long niêm khmai krom khom tới ta thưa thâm lên khom ới ban ọt miên mnea nơi sọc khmai jeung na tu bây ta khom mau nei yu thâm lên khom tới tới chi khmai ka dal hay pân a dam kamnat ba khom khmai krom ba ba chong ta sa tha ới miên ho thach muay nơi khnom rat yu rư ko phiea chon nơi ni ki skol ọt ta pân nung khom chong ban ta pân hay bot dai khom nipon tang pi 62 rohot ma dol 75 nung ban mà rồi mà phải bật con nóng về không được miền ai cứ xa phải của kỳ bẩm plan cháu hỏi ban còn đặt nhóm nhóm miền mô tận tiếp tha nhóm chui thái xử lý hay là nhẹ lên người ta muốn kê dọc máy nhà na thái tha đó nhóm là vốn đó của nhóm nhóm đam cầm lại thoải cái đó mà nhóm càng nghĩa bọc nhóm cứ chân mà và trong sau một trận lăng vẫn cứ ôm chỉ đã lên người ta muốn kê nơi dọc máy bà mình tha ôm miền đang cầm lại cầm chỉ cầu mà thế của ta bạn là dễ pika tức đây thì ta cứ ôm môn kê và môn kê bà thọc máy nhom lên môn kê cho nó nốt việc khuyên nên nát chơi phong đấy nhom chơi cho nó nốt chơi riêng tam của đây xuống đóng nữa thì hiện tới bay bay tới ban chỉ ok chẳng bị cho nó nốt việc khuyên nên nát cái lên nhất thấy có nhẹ đây là phúc mà đáy có mình thấy chắp và râm nhẹ gió còn mình thấy chắp và râm không nhom tăng chất tha nhom thấy là thua ban không niêm không có máy karaoke mình nhẹ nhom thấy là to thu thua ban hay chúng to thứ các bạn tầm rạch men vừa tầm rạch chứ mình chưa tầm rạch ấy thông đông mới tiếp còn thời gian bởi chỉ non không nhóm nhà nó có school nhóm đó bà còn đồ ở du học tài máu school nhóm đó bà
bao nhiêu pi bị sai sao là bạn ở Campuchia đang bị chấn đoán được toàn sinh sinh một ta không chấn đoán ta là ông bán hạ ca lên chủ bơi nâng đà ra là bay na khác nữa không chấn đoán lúc admin khi mà bán lên bơi na bù vô khi mà xa công xe bát tớ cả áp hiện lên dùng một nhóm cứ khi mà mình rồi nói thì na đây khi mà sẽ đáp phân tách khi mà thơ thì là bọc nhóm tăng bị chấp nhịp con liền liền nhóm như orchestra tăng o mà orchestra năng nhóm đăng non tăng o ngày ca để nhóm liền khỏi bong một chế phẩm và mua phải và mua một số năm đấy còn bong hết mà bắp số năm đó bong một đó rồi nhóm đến như ban chung chơi khá mình chung chơi khá chơi thời liền nhớ ông ta lưu sâu ta không ai khổm bên là cái ao làm đôi muối cho món đâu chúng thấy như là vợ thái chứ thái món tôi chia lên chúng là Pol Pot ta ông lẽ băng của bót thì có giờ mới đáp bạn ai chọn phát đi ở máy Pol không bạn nhưng mình lẽ thế này việc chết phần được khất bao dương nhưng nó có cái score nhưng mà nó còn là tháp việc khi mình đã ta thái chứ nó giờ trong chùa ly với một phần giá phần nước máy khổm đấy nó ly giá phần nước mình là score đấy bắt đầu từ របប Khmer Krom đẹp tăng năng ở Campuchia tăng ở Campuchia có vẻ hạt đối chi về cái năng có cũng chbok chbok ba ba តែ phát bình năng mà chúng ta khi tha vịsoi sỉlpa chấp đi chọn 8 chieng rư 9 chieng khi tha chấp đảm rít đọ đà bởi tí mđong tí mđong ba ôm sơ kết khơi tha rịa ca trong khơi ni sỉlpa có đai miền đàng cầm nã Campuchia Krom đối chi ôm ta chấp đảm rít luôn đọ chăng na đai ôm không khu các bà nhau miền vấn đề pi về lia đi nhom nghĩa bà nói ta mình ai chơi bàn thì của nhom sủng kia chỉ mỗi cái nhom ta bị sai sai lệch bạc mai rồi ngay bên nơi tại vô cùng nứt bọc cái vô bọc ấy bọc cái ăn phi ăn thấy bị trôi máu à bởi dân vô ta nơi là nó phở ha sắp xem chết của mình toàn thì bày đây vì phụ dân bắt phải lưng thiệt á bắt phải lưng bắt sắt mong nè khắc con nó vô bắt cái mau bắt trâu nó sầm lên cho bà ba ở nó ở lưới cá rồi nhóm bắt cái tiếng nhóm cái thà sờ lập bạ cứ sờ lập bạ ai cái nè khắc phiền chén sờ lập bạ đầm bay sờ lập bạ không sờ lập bạ cứ sờ lập bạ mầm à đầm bay sờ lập bạ cứ thà này à ba ba tôi chỉ ở sài sờ lập bạ xem xén chẳng nơi Campuchia cáo mà nơi Campuchia lấy cái thà miếng cá phô mà tiền tôi dưng cần lấy từ mưa nắng đây Campuchia cáo mà tôi chia thắt nơi cáo cá cung cung ở bờ Việt Nam cái có phần tái có chia diêm để xa nơi ở vây để chia sờ lập bạ và thò ở bờ Mai Giang ban đồng lò ông mưa khơi ở dòng mây đây chụp chụp lại đi bà chụp lại những cái mưa khơi chụp ba đây phần tái còn ta cá để bày bom sờ lập bạ còn nơi Campuchia cổm thư cá về miếng cá quá khát lắm khóa khát nó mến ta khóa đấy bên là mấy cá kịp là con mình ơi dừng thư ấy khát đó còn thư lùm nuông chẳng mấy còn bà nắng với khoản ba đấy chè có chè để xa và phải thọ mai dương bán đó của ta ta cứ thư thư cái ao ta ta lư thế ăn bán rồi sao là bà con là cầm chì khổm khất khom thư mấy ổn thư mấy là xa bà lưng bán à bà lưng chiết dưỡng đó ám cái là ám bà lưng chiết bao dưỡng hay là ta nó gọi bàn về lia về nơi về nhá hay cái nhóm về ở dụ về chợ nó ở dụ phải ta phải về việc miền tây đấy vẫn còn ta nhóm nhóm về môn kế nhóm miền ca phía sau thì nhóm xong gọi phone cho là bà con thằng ngon lắm thưa mấy giờ đã xa phải lưng dương gọi bàn vẫn à lớn nhưng khơi tha sợ là bà con mai cao một chục lớn cứ chi diêm đã xa ở quấy để chia ở tại nhà là một luôn chi phí xét cứ chúng mua đôi chiếc lược ôm có cứ lược ôm mình đô đại khan cứ lược ôm nơi cả đại chúng mua thay xử lý bà tôi thì cứ đang thay xử lý cứ đang cầm máy Campuchia cáo hay ở lâu nay thiết cứ dương khơi thà sao là bạc co dương mua chùm nón co nơi đã xa hết chi dương bằng hai thà vị trí đua bình lưng vị trí ở vây đại chi mai cào miền tao ôm mơ khơi đi chỉ cần lược đồng càng sao là bạc đầu mai cào muối ở dưới dạng này này trong thời bay chết đấy khơi mai cào bị đá vào đá miên đấy bồn đá miên guitar miên say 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 nhang phải lấy cái phải đo phải đá bán anh đang cứ chỉ thân hà mùi, ai học cô nó đây đây không ai cầm mì nhầm non khối á, che phải đâu phải đá máu tụ bây cái miền ca kiếp cho cắt mấy che để tàu ơi ông ai tập thêm nhất là ông niềm phải không được ông mà sắp đưa xuống đây là hiểu mấy là ông sợ bài chất nó về để khi mai cầm mà tôi chỉ miền ca kiếp cho cắt miền ca cắt không cần là
hay ấy thì chụp cả đám phim nhà, xem đám ở sân bạc co cho nó, cầu để mình đang cầm máy nước máy cầu, và tôi chia quất cầm bông ra sầm đấy, nên đây cầm chia cầu đấy, tôi có quất đủ một luôn, nên cầm chia riêng cái đấy, tôi có quất tới đó là đi nát, ta ôm ở quất trong quất để xa nữa là tạm nhà nó mới đau. Là không, đó là ôn sân bạc co, nên cầm chia cái đấy, nên cầm chia cầu cái đấy, xong rồi để xa lưng chia lại bàn lỗ, bữa nơi máy cả đá cái đó, máy cái đó rồi việc miên khơi sầm nhà ấy đã chia chia. Chỉ phải lưng bó chia đó bó khơi. Bởi khơi khơi là không được xa. Chỉ phải đâm trong cõi bó khám cứ ta khơi mọi. Nhưng để xa bắp bà thô bó dương. Bắp bà thô không ai khổm chứ bị xa là không. Không được xa nó không. Chỉ ta nó có thơm lê như nó đó. Nhưng mà đâm được bó năng bàm nữa. Bà xong ạ con lùm thay xử lý chúng tôi khá bà bà thịt mùi ở video kê kê bà. Xong ạ con bà ổn chân. វិធីផ្សាយផ្ទាល់អរុនសុស្ដីកម្ពុជាក្រោមចាប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអំណរអគុណចំពោះប្រិយមិត្តដែលបានតាមដានទស្សនាកម្មវិធីផ្សាយតាំងពីដើមដល់ចប់សម្រាប់ការផ្ដល់ព័ត៌មានផ្សេងៗដល់កម្មវិធីផ្សាយរបស់យើងខ្ញុំសូមលោកអ្នកនាងផ្ញើសារតាមរយៈអ៊ីមែលដែលមានអាសយដ្ឋាន vokk2001@gmail.com ឬតាមរយៈលេខទូរស័ព្ទ4085505060ខ្ញុំនាងណារីនិងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា